ជំរាបសួរសូមស្វាគមន៍មកកាន់គេហទំព័រ englishforkmind.com ថ្ងៃនេះខ្ញុំចង់ចែករំលែកជាមួយអ្នកទាំងអស់គ្នានៅមានរៀនវេយ្យាករណ៍មួយដែលនិយាយអំពី modal verbs ផ្ដោតទៅលើគំនិត future possibility ហើយផ្ដោតទៅលើពាក្យ may ពាក្យ might ហើយពាក្យ could យើងប្រើ may might ហើយជាមួយនឹង could ដើម្បីនិយាយអំពី future possibility ដែលមានន័យថាអ្វីដែលអាចកើតមានបានលទ្ធភាពដែលអាចកើតមាននៅពេលអនាគតតែទីនេះគឺមានឧទាហរណ៍ខ្លះដែលនិយាយអំពី future possibility ឧទាហរណ៍ទី1 It may be windy tonight Maybe it will be windy ខ្ញុំថាសេឧទាហរណ៍នេះពីរដើម្បីបែងចែកអ្នកទាំងអស់គ្នាឲ្យយល់រវាងពាក្យ maybe and ពាក្យ maybe ពាក្យពីរនេះខុសគ្នាអ្នកទាំងអស់គ្នាឃើញនៅទីនេះ maybe នេះតបព្រៀងជាពាក្យពីរប៉ុន្តែនៅទីនេះ maybe នេះជាពាក្យមួយទេសម្រាប់ maybe ដែលជាពាក្យមួយពាក្យនោះគឺជា adverb វាគឺជា adverb មិនមែនជា modal verb ទេប៉ុន្តែពេលជាពាក្យមួយមានន័យថាវាជា modal verb ធម្មតា modal verb ហើយពីរនោះគឺជា verb to be ធម្មតាទេវាគឺជា verb to be ធម្មតាអញ្ចឹងអ្នកប្រាជ្ញគុំច្រឡំ may ក្រោយនេះវាចង់សម្ដៅទៅលើ future possibility ថាយកនោះនឹងអាច maybe នេះនឹងអាចកើតមានបានទី2 you might catch a cold if you don't wear a shirt ចាំ might ជា modal verb ដែលយើងប្រើប្រាស់ដើម្បីសម្ដែងអំពី future possibility ទី3 she could be late because of traffic jam ចាំពាក្យ could ក៏និយាយអំពី future possibility ដែរ might ជា past tense for may could ជា past tense for can ប៉ុន្តែពេលយើងនិយាយអំពី future possibility យើងអាចនិយាយរឿង past tense ទៀតដោយសារ future possibility សម្រាប់ទៅ future អញ្ចឹង could ក្រោយនេះមិនមែនជា past tense របស់ can ទេផ្ទុយទៅវិញគឺវានិយាយអំពី future possibility សម្រាប់ពាក្យទាំង3នេះតើពាក្យមួយណាដែលបង្ហាញថាលទ្ធភាពដែលអាចកើតទៅបានហ្នឹងវាខ្ពស់ជាងគេបើសិនជាអ្នកទាំងអស់គ្នាចង់ប្រើដើម្បីបញ្ជាក់ឲ្យខ្ពស់ឧទាហរណ៍រហូតដល់អ្នកទាំងអស់គ្នាជឿថា 60% វាអាចកើតមានបានអ្នកទាំងអស់គ្នាប្រើ may បើទៀតអ្នកទាំងអស់គ្នាប្រើ could តើបើពាក្យកណ្ដាលឬក៏អ្នកទាំងអស់គ្នាប្រើបង្ហែទេអ្នកមានប្រើ might បានអញ្ចឹង could ទៀតជាងគេបន្តមក might បន្តមក may នៅទីនេះគឺមានឧទាហរណ៍បន្ថែមទៀតដែលនិយាយអំពី future possibility ដែរប៉ុន្តែវានិយាយដល់ប្រើពាក្យ not ចូលមកជាមួយអញ្ចឹងអ្នកទាំងអស់គ្នាអាចមើលឃើញហើយយើងប្រើពាក្យ not ចូលទៅក្នុងទីនេះដែរហើយ not យើងដាក់នៅចន្លោះរវាង modal verb ជាមួយនឹង main verb និយាយយ៉ាងនេះគឺយើងដាក់នៅក្រោយ modal verb សម្រាប់ពាក្យ not ពេលយើងប្រើក្នុង future possibility ជាមួយនឹងពាក្យ may ពាក្យ might ហើយពាក្យ could យើងចង់បញ្ជាក់ថាលទ្ធភាពដែលអាចកើតមានឡើងនោះគឺវាទាបមែនតើសម្រាប់ពាក្យ could not វិញវាសឹងតែនឹងអាចទៅរួចទៅហើយអញ្ចឹងអ្នកទាំងអស់គ្នាមើលតាមគ្រូមុននេះទៅអ្នកទាំងអស់គ្នានឹងឃើញហើយថា she may not come home tonight អញ្ចឹងលទ្ធភាពដែលនាងនឹងត្រឡប់មកផ្ទះគឺវាទាបមែនតើ may not នេះយើងអាចមាន shortcut ណាដើម្បីផ្សេងពាក្យនឹងចូលគ្នាបានទេ might not អញ្ចឹងដែរប៉ុន្តែសម្រាប់ could not វិញអាចយើងអាចផ្សេង could not ទៅជា couldn't សម្រាប់ចំណុចចុងក្រោយនិយាយអំពី future possibility នេះគឺយើងចង់និយាយអំពី questions បាទគឺជាពាក្យ may ពាក្យ might ពាក្យ could នេះអ្នកនរនេះអាចត្រឡប់បង្កើតជា question បានក៏ដោយប៉ុន្តែពេលយើងប្រើប្រាស់ជា future possibility គេអាចស្ទើរយកវាទៅធ្វើជា question នោះទេផ្ទុយទៅវិញពេលគេចង់សួរជា question គេប្រើសំណួរទម្រង់ future simple ធម្មតាដែលអ្នកនរនេះអាចប្រើ will ឬក៏ be going to ឬក៏ present continuous ដូចក្នុងករណីនេះខ្ញុំប្រើជាទម្រង់ present continuousAre you going to the wedding reception this evening? ប៉ុន្តែពេលយើងឆ្លើយនឹងសំណួរតើតើអំពី future អញ្ចឹងយើងអាចប្រើ future possibility បានដូចក្នុងករណីនេះខ្ញុំនិយាយថា I may ឬក៏យើងអាចនិយាយថា I may not ខ្ញុំអាចចាំបាច់ដាក់ពាក្យ go ទៀតទេដោយសារវាជាសំណួររបស់ជាចម្លើយរបស់សំណួរខាងលើនេះអញ្ចឹងលោកពាក្យ go ក៏អ្នកស្ដាប់នៅតែយល់ដែរជាចុងបញ្ចប់នេះបើសិនជាអ្នកទាំងអស់គ្នាមានបញ្ហាក្នុងការសិក្សាភាសាអង់គ្លេសអ្នកទាំងអស់គ្នាអាចទៅអ្នកដំណងមករូបខ្ញុំបានតាមរយៈ email address livinate@gmail.com សូមអរគុណ